តោះបងប្អូនមកហាត់លំហាត់ប្រាណជាមួយខ្ញុំទាំងអស់គ្នាដើម្បីដកសម្ពាធនៅលើស្មានៅលើជើងនៅលើទ្រូងហើយមួយទៀតហ្នឹងគឺអាចជួយពង្រឹងសាច់ដុំជើងបានល្អមែនទែនតោះហាត់ទាំងអស់គ្នា អត្ថប្រយោជន៍នៃលំហាត់ប្រាណទី1គឺជួយពង្រឹងសាច់ដុំជើងបងបងដែលខ្សោយជើងស្ពឹកជើងឬក៏ជើងអត់សូវមានកម្លាំងណាកុំភ្លេចអនុវត្តហើយលំហាត់ប្រាណនេះយើងប្រើពេលតែ30វិនាទីទេហើយលំហាត់ប្រាណទី2គឺជួយតម្រង់នោមហើយនិងផ្លោកនោមតែបងប្អូនគួរតែហាត់ដើម្បីកាត់បន្ថយការនោមញឹកឬក៏កាត់បន្ថយការនោមពេលយប់ញឹកញាប់ហើយលំហាត់ប្រាណទី3គឺជួយដល់មុខងារថ្លើមនិងធ្វើឲ្យចិត្តបងប្អូនស្ងប់ជួយឲ្យសុខភាពផ្លូវអារម្មណ៍បងប្អូនគឺកាត់បន្ថយ stress បានច្រើនលំហាត់ប្រាណទី4គឺជួយបន្សុទ្ធខ្យល់បានល្អជាពិសេសនឹងធ្វើឲ្យសរីរាង្គខាងក្នុងដូចជាមុខងារក្រពះថ្លើមលំពេងមុខងារសួតគឺដំណើរការស្រូបខ្យល់អុកស៊ីសែនបានល្អហើយជាចុងក្រោយគឺជាលំហាត់ប្រាណដែលជួយស្មាហើយនឹងខ្នងហើយនឹងចង្កេះបងប្អូនគេចផុតពីបញ្ហាឈឺឆ្អឹងខ្នងបានកុំភ្លេចអនុវត្តលំហាត់ប្រាណនេះជាប្រចាំទាំងអស់គ្នាណាបងប្អូន ចាបងប្អូនព្យាយាមហាត់ទាំងអស់គ្នាហើយបងប្អូនដែលហាត់បានផលណាកុំភ្លេចចូល comment វីដេអូនេះម្នាក់មួយផងហាត់ឲ្យស្រួលខ្លួនមែនតើបងប្អូនចាអរគុណសូមណែនាំខ្សែក្រវ៉ាត់តម្រង់ឆ្អឹងខ្នងពីគីមសានរបស់យើងដែលអាចជួយដោះស្រាយបញ្ហាឈឺចង្កេះការពារការវាឆ្អឹងខ្នងជួយសាច់ដុំអ្នកគាត់មានបញ្ហាស្ពឹកសាច់ដុំជួយពង្រឹងសាច់ដុំចន្លោះឆ្អឹងខ្នងឲ្យមានសុខភាពល្អអរគុណ។